វត្តធររលត់ជាតិរលីយវត្តធរពុណរាជាតិកាងតការពាក្យនេះយើងគួរចាំទុកក្នុងចិត្តសិនតើស្អីវត្តធររលត់ពាក្យមួយទៀតចំពោះពុទ្ធសាសនាវាជាផ្នែកមួយនៃវត្តធរការអប់រំចំណេះដឹងនៅក្នុងសង្គមជាផ្នែកមួយនៃការផ្សព្វផ្សាយនៅវត្តធរដែរ អាត្មាឃើញពាក្យអ្នកលេងកុនមួយដែលគេធ្លាប់ល្បីថាលោកឈិនឡុងណាខ្ញុំលោកឈិនឡុងតួកុនចិនគាត់និយាយថាពួកយើងអ្នកសិល្បៈនេះសំខាន់ណាស់កុំនិយាយអីឲ្យខុសកុំធ្វើអីឲ្យខុសឲ្យសោះអតិថិជនចាំធ្វើតាមយើងច្រើនណាស់តែយើងធ្វើកាយវិការឬក៏និយាយពាក្យអីខុសគេយកគំរូតាមយើងដូច្នេះយើងជាអ្នកផ្សព្វផ្សាយ វប្បធម៌មួយនៅក្នុងសង្គមដែរអញ្ចឹងទាំងផ្នែកសិក្សាទាំងផ្នែកសិល្បៈការអប់រំទាំងអស់គឺសំខាន់យើងចំណាំមើលក្មេងសពថ្ងៃខ្ញុំបើអ្នកសិល្បៈគេនិយាយពាក្យលេងថាម៉េចក្មេងចេះព្រាតតាមនោះបើអ្នកសិល្បៈស្លៀកពាក់ប្រទេសផ្ដាស់បោះបងប្រពៃណីចោលអាម៉េចគេយកតាមព្រាតតាមនោះហើយបើអ្នកសិល្បៈនឹងធ្វើម៉ូតសក់អាម៉េចម៉ូតខោអាម៉េចគេយកតាមនឹងទាំងអស់ ចង់ចាក់សាក់ចង់ធ្វើអីអាម៉េចក៏គេយកតាមដែរបើដូច្នេះហើយការអប់រំនេះវាសំខាន់មួយដែរសម្រាប់ពុទ្ធបរិស័ទយើងពិចារណាមើលយើងមើលជនជាតិគេមួយទៅភូមិមេឃើញគេស្លៀកពាក់តាមភូមិមេបើសិនមិញអាត្មាជីកាត់ទៅស្រុកមកពីស្រុកនៅស្រុកស្ទឹងត្រង់និងស្រុកក្រូចឆ្មាស្រុកត្បូងឃ្មុំ ឃើញពួកបងប្អូនជនជាតិអ៊ីស្លាមគេស្លៀកពាក់តាមបែបអ៊ីស្លាមតែឃើញវៀតណាមគេស្លៀកពាក់តាមវៀតណាមហើយធ្លាប់ទៅប្រទេសគេឃើញគេស្លៀកពាក់តាមគេមើលស្គាល់ថាជនជាតិនេះជនជាតិអ៊ីស្លាមចាមឬក៏ជ្វាជនជាតិនេះជនជាតិអីចឹងទៅភូមិមាដល់តែខ្មែរយើងឥឡូវតើវប្បធម៌ប្រពៃណីស្លៀកពាក់យ៉ាងម៉េចអានឹងមួយណាស់ខ្ញុំណាអ្នកណាអ្នកបោះបង់ប្រពៃណីខ្លួនឯងគឺខ្មែរខ្លួនយើងក្មេងខ្លួនយើងអញ្ចឹងជួន
ំពីងទៅខុសពីងទៅខូចក៏មានបានគេប្រយ័ត្នប្រព័ន្ធផ្សព្វផ្សាយប្រព័ន្ធអប់រំគ្រប់មជ្ឈដ្ឋានទាំងពីការប្រើប្រាស់ពាក្យពេចន៍ដើម្បីឲ្យសាសនានេះឋិតថេរជាកាលតទៅមុខទៀតបានការសិក្សាស្រាវជ្រាវបានឃើញថាញោមញាតជាពុទ្ធបរិស័ទដោយរួមទៅត្រូវថែរក្សាវត្ថុ6យ៉ាងទី1ពុទ្ធសាសនឋានទី2ពុទ្ធសាសនវត្ថុទី3ពុទ្ធសាសនបុគ្គលទី4ពុទ្ធសាសនបដិបត្តិ5ពុទ្ធសាសនធម៌ទី6ពុទ្ធសាសនវិធីអញ្ចឹងដើម្បីថែរក្សាសាសនាយើងឲ្យឋិតថេរជាកាលនៅលើដែនដីណាមួយយើងត្រូវថែរក្សារបស់6យ៉ាងហ្នឹងទី1ពុទ្ធសាសនធម៌បើសាសនាមាននៅតែក្នុងចិត្តអត់មានទីកន្លែងសម្រាប់សម្គាល់ទេពេលមនុស្សនឹងស្លាប់ទៅបាត់យើងមើលឥណ្ឌាស្លាប់បាត់បង់ជីវិតអ្នកកាន់ពុទ្ធសាសនាឡើងរាប់រយឆ្នាំប៉ុន្តែឥឡូវគេនាំគ្នាផ្អើលទៅឥណ្ឌាលាន់ទៀតទៅមើលកន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គត្រាស់ដឹងកន្លែងព្រះអង្គសមាធិភាកច្រើនអ្នកប្រាជ្ញអ្នកសិក្សាស្រាវជ្រាវជនជាតិអង់គ្លេសអ្នកទៅកាយរកឃើញពីព្រោះក្រោយពីមានចំនួនសង្គ្រាមសាសនាគេបំបត្តិដានចោលអស់គឺលុបចោលអស់ពួកអ្នកសិក្សាស្រាវជ្រាវរាប់រយឆ្នាំក្រោយទៅកាយរកឃើញអញ្ចឹងគេនៅតែទៅគោរពប្រតិបត្តិទោះបីជនជាតិនងអ្នកកាន់សាសនាពុទ្ធស្លាប់អស់ហើយនៅតែសាសនាដទៃក៏ដោយប៉ុន្តែនៅតែគេជឿគេគោរពថាមានពុទ្ធសាសនាពិតប្រាកដមែនដោយសាររកឃើញទីតាំងត្រូវតាមប្រវត្តិសាស្ត្រអញ្ចឹងហើយទីតាំងទីកន្លែងនេះបញ្ជាក់ពីការឋិតថេរជាកាលនៅនៃសាសនាមួយទី2ពុទ្ធសាសនាវត្ថុប
បើមានទីតាំងមានដីសម្រាប់វត្តហើយតលមានវត្ថុសម្គាល់សាសនាដូចជាកុដិសាលាព្រះវិហារពុទ្ធរូបបបដិមាបច្ចេកដីខ្លោងទ្វាររបងតាមរចនាបថអានឹងបានគេស្គាល់ថាជាវត្តអារាមរបស់សាសនាបានញោមញាតខំកសាងទី3ពុទ្ធសាសនាបុគ្គលឬថាពុទ្ធសាសនិកជន បើមានតវត្តមានតដីអត់មានមនុស្សអត់មានអ្នកគ្រប់គ្រងសាសនាមិនអាចឋិតនៅបានទេតល់តែមានអ្នកគ្រប់គ្រងអ្នកជឿតល់តែមានហើយទី3មានអ្នកគ្រប់គ្រងហើយប៉ុន្តែអត់មានបប្រតិបត្តិអត់បានទេអញ្ចឹងទី4ត្រូវតែមានពុទ្ធសាសនៈបដិបត្តិមានអ្នកបួសជាសាមណេរជាភិក្ខុជាដូនជីតាជីមានអាចារ្យមានគណៈកម្មការ អញ្ចឹងត្រូវមានអ្នកបដិបត្តិមានអ្នកសមាធិមានអ្នកកាន់សីលមានអ្នកធ្វើបុណ្យមានអ្នកធ្វើទានបើមានតែវត្តអត់មានអ្នកធ្វើអីសោះក៏វាបាត់បង់ទៅទេឯទី 5 ពុទ្ធសាសនៈបណ្ឌិតទី5ពុទ្ធសាសនៈធម៌បើមិននាំគ្នារៀនសូត្រធម៌អាននេះឡើងវិញទេអាវាតពុទ្ធដែលលោកព្រានប្រដៅមកនៅតែក្នុងទូអត់បានចូលមកក្នុងខ្លួនមនុស្ស មាននឹងសារប្រលៀបនឹងបាត់បង់អត់ដឹងអត់យល់ពីតម្លៃព្រះអង្គសំដែងថាម៉េចខ្លះអញ្ចឹងហើយបានជាមានបើកសាលាពុទ្ធិកសិក្សាសាលាបាលីសាលាធម្មៈឲ្យប្រសងសិក្សារៀនសូត្ររហូតដល់ប្រទេសខ្មែរយើងប្រែប្រត្រៃបីដកជប់មុនគេលើពិភពលោកមានអ្នកប្រាជ្ញខ្លាំងខ្លាំងជាងគេ រហូតដល់ផ្អើដល់ប្រទេសស្រីលង្កាប្រទេសភូមិរុទ្ធមកមើលខ្មែរថាខ្មែរពិតជាខ្លាំងខាងសាសនាក្នុងសម័យមុនគឺខ្លាំងណាស់មានប្រែប្រត្រៃបីដកជាភាសាជាតិជប់មុនគេលើពិភពលោកទៀតមកដល់សពថ្ងៃសាលាបាលីសាលាធម្មៈនៅមានបណ្ញោមញាតខ្លះអត់បានចូលសាលាបាលីសាលាធម្មៈអីទេបើអញ្ចឹងបានព្រះរៃកោសលកម្មវិធីអប់រំនេះបើញោមញាតមិនបាន ឡាបាលីសាលាធម្មៈទេញោមមករៀននៅទីនេះទៅក៏បានចេះដឹងសាសនាដែរនេះហើយគឺការសិក្សាធម៌អាបើយើងមិនចេះធម៌ទេសូម្បីតែឧទ្ទិសកុសលក៏មិនចេះវេដាក៏មិនចេះក៏នឹងបាត់ឯទី 6 ត្រូវថែរក្សាពុទ្ធសាសនាវិធីវិធីរបស់សាសនាមានតាំងពីចូលឆ្នាំភ្ជុំបិណ្ឌកឋិនបុណ្យផ្កាវេដាកោជុកបុណ្យនិមៀបូជាវិសាខបូជា ចេញវសាចូលវសាអីហ្នឹងបើយើងលះបងបំបត្តិចោលនឹងហើយឈ្មោះថាយើងបំបត្តិសាសនាឯងក្បត់ឧត្តមគតិខ្លួនឯងដែលដាក់នៅក្នុងអត្តសញ្ញាណប័ណ្ណថាជនជាតិខ្មែរកាន់សាសនាពុទ្ធប៉ុន្តែដល់មែនតែនសួរថាពុទ្ធប្រសូតថ្ងៃណាព្រះអង្គត្រាស់ដឹងថ្ងៃណាអត់ដឹងផងរួចបើក្រាន់តែថ្ងៃប្រសូតថ្ងៃត្រាស់មិនដឹងផងទម្រាំធម៌ព្រះមិនដឹងអញ្ចឹងដាក់ទៅសាសនាពុទ្ធទៅទេហ្នឹង មកឡោះហើយយើងគិតមើលបើសិនជាថ្ងៃពិសាកបោជាមៀកកបោជាជាពិសេសពិសាកបោជាគេធ្វើលក្ខណៈអន្តរជាតិទៅហើយគេឈប់សម្រាកផ្អាកការងារឲ្យធ្វើត្រាប់តែបានឈប់បានសម្រាកហើយអត់បានមកធ្វើអីផងឥឡូវទៅនៅផ្ទះស្រាប់តែឃើញឮស្នូមីក្រូពីវត្តមកឆ្ងល់អីលោកធ្វើស្អីឥឡូវឡូវពេញទៅវត្តហ្នឹងអឺ ថ្ងៃកំណើតព្រះឯងអត់ដឹងអីសោះគេឲ្យឈប់សម្រាកមកធ្វើបុណ្យកំណើតព្រះស្រាប់តែឯងអត់ដឹងផងហើយខំតអត្តសញ្ញាណប័ណ្ណថាកាន់សាសនាពុទ្ធគេដែរដូច្នេះអ្នកណាជាអ្នកបំផ្លាញខ្លួនយើងគឺខ្លួនយើងដោយពុទ្ធព្យាករថាភិក្ខុនៃឧបាសកឧបាសិកាសពថ្ងៃភិក្ខុសាមណេរឧបាសកឧបាសិកាបរិស័ទទាំង4នេះហើយអ្នកធ្វើឲ្យសាសនារុងរឿងរីកចម្រើន នឹងធ្វើឲ្យសាសនាអន់ថយទៅវិញដូច្នេះញោមញាតពុទ្ធបរិស័ទទាំងឡាយឃើញថាទួលនេតិក្តោបដោយរួមមែនតែនទៅទាំងប្រសងទាំងក្រហស្ថក៏គប្បីថែរក្សានៅវត្ថុទាំង 6 យ៉ាងនេះឥឡូវយើងថែហើយឈានចូលមកដល់ពាក្យថាឧបាសកឧបាសិកាឬក៏ហៅថាពុទ្ធបរិស័ទ ពុទ្ធបរិស័ទគឺអ្នកកាន់ពុទ្ធសាសនាអ្នកជឿអ្នកគោរពអ្នកប្រតិបត្តិតាមពុទ្ធសាសនានៅក្នុងពុទ្ធសាសនានេះលោកថា
បើអ្នកកាន់ព្រះពុទ្ធសាសនាហើយខ្លាយខ្លួនមានសិល5សិល8ថ្វាយខ្លួនជាឧបាសកឧបាសិកាហើយត្រូវថែរក្សាតួនីតិរបស់ខ្លួនបើមិនថែរក្សាទេវាដាច់ដូចពាក្យថាដាច់ត្រៃសរណគមបើកាន់សិលហើយធ្វើឲ្យដាច់គ្រប់សិក្ខាបទហ្នឹងអានឹងគឺដាច់សិលហើយបើសិនជាមិនធ្វើតាមតួនីតិរបស់ខ្លួនជាឧបាសកឧបាសិកាទេ អានឹងវាអត់ខ្លាយជាឧបាសកឧបាសិកាទេនឹងមានវិបត្តិវិបត្តិគឺកំហុសកំហុសហ្នឹងអាម៉េចខ្លះពុទ្ធសំដែងថាមាន5ទី1អសទ្ធោហោតិឧបាសកឧបាសិកានឹងមិនជឿគុណប្រតនៈត្រៃទេទីជឿស្អីផ្សេងផ្សេងយានាតាំងតែពីព្រះផុសព្រះលិចព្រះអណ្ដែតដើមឈើដោះចម្លែកត្រីផ្លែកបែកសកានាំគ្នាទៅថ្វាយអង្គមសុំទឹកអំអិលផឹកឲ្យតែឃើញស្អីចម្លែកគូកើតមក អត់ធូបថ្វាយអង្គមសុំចោះសុំឡើងលែងជឿកម្មផលខ្លួនឯងហើយរត់ផ្អើលទៅលើព្រះហើយណេះព្រះហើយណោះអាត្មាគ្រាន់តែសុំរំលឹកញោមតែមួយម៉ាត់ថាបើសិនជាព្រះត្រាស់ដឹងមែនហើយយើងរត់ទៅរកព្រះព្រះអង្គអត់មានចែកមាសឲ្យយើងទេចែកលុយឲ្យយើងទេហើយក៏ព្រះអង្គមិនមែនបញ្ចូលសិលឲ្យយើងខ្លាំងប៉កែដែរ គឺព្រះអង្គទេសនាទូលមានព្រានប្រដៅឲ្យយើងយកទៅបប្រតិបត្តិខ្លួនឯងញោមសាកិត្តមើលមិនអញ្ចឹងនឹងបើព្រះមែនតែនផងយើងរត់ទៅជួបព្រះក៏ព្រះអង្គគ្មានចែកមាសចែកលុយចែកអីឲ្យយើងដែរគឺព្រះអង្គទូលមានព្រានប្រដៅសំដែងធម៌ឲ្យយើងស្ដាប់ត្រឡប់មកវិញយកធម៌នឹងមកបប្រតិបត្តិអញ្ចឹងបានថាឧបាសកឧបាសិកាជឿគុណប្រតនៈត្រៃបានហៅថាឧបាសកឧបាសិកាបើមិនជឿទេទៅស្វែងរកមកមង្គលភញៈផ្អើល រួចកុំសង្ឃឹមថាហោះទៅឯណាសមាធិលេចកើតឯណាអាត្មាអញឆាប់បានឋានៈសោតតាសកទីអនាគីសម្រាប់ឈានញោមឲ្យក្រណឋានៈសោតតាឆ្លងកាត់កិលេស3សិនសកាយតិដ្ឋិវិជិកឆាសិលពតប្រាមាសៈអសកាយតិដ្ឋិអជប់ជាពៈប្រកាន់កាយហើយវិជិកឆានៅតែសង្ស័យដឹងមានមែនអីអត់ទេវតាប្រអិនប្រព្រំកំណើតដល់ទីដឹងមានមែនអីអត់ព្រះដឹងមានមែនអីអត់ នៅតែមិនច្បាស់ហើយអាស័យលពតប្រាមាសៈអនុងអផ្អើលភញៈលិចផ្អើលភញៈកើតទៅជានឹងឡើយតសានបានផងណាញោមចង់បានសោតតាតលឆ្លងផុត13នឹងសិនហ្នឹងអញ្ចឹងយើងឃើញថាគ្រាន់តែកម្មចដាល់ទី1ក៏យើងដើរខុសផ្លូវបាត់ហើយហើយផ្នែកខាងទី2ទុះសីឡោហោតិឧបាសកឧបាសិកាទ្រុសិលអត់គោរពតាមសិលធ្វើឲ្យដាច់សិល5សិល8របស់យើងក៏មិនមែនជាឧបាសកឧបាសិកា ទី3កោតហមង្គលិកោហោតិនឹងហើយឧបាសកជឿទៅលើមង្គលភញៈផ្អើលលិចភញៈផ្អើលកើតកុហកខ្លួនឯងកាលពីអង្គមព្រះប្រើពាក្យថាណតិមេសរណង្អញ្ញសមេទីពឹងដតីរបស់ខ្ញុំគ្មានទេព្រះអង្គហើយមានព្រះពុទ្ធប្រសងនឹងហើយជាទីពឹងរបស់ខ្ញុំ ដោយសច្ចវិជ្ជានេះសូមឲ្យសេរីសួស្តីកើតមានដល់ខ្ញុំហើយសន្យាជាមួយព្រះណាថាទីពឹងដតីអត់មានទេមានតែពុទ្ធមានតែបទប្រសងស្ថាបតិចេញពីនឹងទៅទីពឹងគុលចេកគុលរៀងគុលថ្នោតឯណាມັນក៏ហកព្រះណាញោមណាហើយតែអញ្ចឹងបានថាឧបាសកឧបាសិកាមិនត្រូវជឿមង្គលភញៈផ្អើលមង្គលំបច្ចេតនោកម្មំគឺប្រកាន់ជឿកម្ម នឹងជឿផលវិញតែយើងធ្វើកម្មណាពីដើមមកយើងនឹងទទួលផលនឹងយើងអ្នកលូកភ្លើងគ្មានព្រះណាក្តៅជំនួសទីយើងខ្លួនឯងអ្នកក្តៅដូច្នេះយើងធ្វើបុណ្យបានបុណ្យយើងធ្វើបាបបានបាបខ្លួនយើងពីតោចៈប្រហិតធាទៀកភេនយ៉ាងកវេសតិតថៈចៈពបការង្ករោនតិស្វែងរកបុគ្គលខាងក្រៅពុទ្ធសាសនាធ្វើបុណ្យមិនធ្វើទានជាមួយព្រះសង្ឃទេទៅស្វែងឯនេះស្វែងឯនោះអញ្ចឹងទៅ អានឹងក៏មិនមែនជាអ្នកកាន់ពុទ្ធសាសនាកាន់ហើយត្រូវទៅវាទៅជាមានវិបត្តិឧបាសកឧបាសិកាដល់តែកែឲ្យត្រូវផ្ទុយមកវិញសម្បត្តិរបស់ឧបាសកឧបាសិកាគឺផ្ទុយពីនឹងមកអមញ្ញថាអត់សទ្ធាយើងថាសទ្ធោហោតិឧបាសកឧបាសិកាមានសទ្ធាសីលវាហោតិឧបាសកឧបាសិកាមានអ្នកកោតហមង្គលកោមង្គលិកោហោតិមិនជឿមង្គលភញៈផ្អើលទេ កម្មំបច្ចេតេនុមង្គលំមិនជឿមង្គលទេជឿតែកម្មផលណាធ្វើណនុងទទួលហើយដូច្នេះហើយទ
ី5គឺមិនទៅស្វែងរកទក្ខិណយបុគ្គលមានតែប្រសងនឹងហើយជាស្រែបុណ្យសម្រាប់យើងជាពិសេសធ្វើទក្ខិណានុប្រទានឧទ្ទិសជូនដល់បព្វការីជនផងហើយក៏នឹងបានជួយថែរក្សាឲ្យសាសនានេះស្ថិតនៅបានផងដែរមួយទៀតចំនួនខុសទាំង5ប្រការក៏យើងកុំចំនួនអីណាញោមណាលោកគ្រឿងសត្រាវុធសត្ថវនិជាសត្តវនិជាជួញសัตว์មានជីវិតមង្សវនិជាជួញសាច់មច្ចវនិជាជួញសបង្កវិសវនិជាជួញថ្នាំពឹសនេះសម្រាប់អ្នកមានសិលបើគេជាទាយុទាយិកាគេមិនតាន់កាន់សិលអានឹងមិនហ៊ានថាទេប៉ុន្តែបើយើងកាន់សិលហើយវាចាក់ចំនួនខុស5ប្រការនេះទៅអានឹងคล้ายទៅជាឧបាសកឧបាសិកាហើយមួយទៀតញោមហើយអង្គការសហប្រជាជាតិគេប្រជុំស្វែងរកច្បាប់ប្រទេសណាដែលក្តោបដាក់តែមួយឲ្យក្តោបគ្រប់ប្រទេសបានយកមកប្រទេសនេះមានរាប់រយរាប់ពាន់មេត្រាប្រទេសនេះមានរាប់រយរាប់ពាន់មេត្រាមានច្បាប់រដ្ឋធម្មនុញ្ញព្រំប្រទានក្រមព្រំប្រទានរដ្ឋប្រវេណីរាប់រយរាប់ពាន់មេត្រាសួរថាអ្នកទោសអ្នកចូលគុកបានដោយសារអីថាមកពីដោយសារធ្វើឲ្យខុសរាប់រយរាប់ពាន់មេត្រាហ្នឹងខ្លាចជាអ្នកទោសហើយគេរកច្បាប់ចោះរកចោះឡើងស្រាប់តែឃើញសាល5ហេច្បាប់របស់សាសនានេះតែ5មេត្រាកណ្ណ5មេត្រានេះជាប់អត់ចូលគុកទេអញ្ចឹងយកអ្នកចូលគុកយកមកវេចញែកមើលតើអ្នកចូលគុកហ្នឹងមកពីអីមកពីដាច់សិល5ណែ5មេត្រានេះក្តោបរាប់រយរាប់ពាន់មេត្រាក្តោបច្បាប់គ្រប់ប្រទេសបានម្ល៉េះហើយអង្គការសហប្រជាជាតិយកអាសិល5ហ្នឹងដាក់ចូលជាច្បាប់កម្ពូលច្បាប់គោលរបស់អង្គការសហប្រជាជាតិប្រទេសណាកាន់សាសនាណាមិនដឹងទេប៉ុន្តែសុំឲ្យកាន់ដូចសាល5អញ្ចឹងឲ្យញោមមើលឃើញដែរព្រោះហេតុផលคล้ายទៅជាអ្នកទោសคล้ายទៅជាអ្នកអាក្រក់ប្រព្រឹត្តអសីលធម៌ឬក៏ឧបសគ្គក្នុងសង្គមដោយសារធ្វើឲ្យដាច់សាល5បើកាន់សាល5ឲ្យទៅជាប់កុំមកចំនួនខុស5ប្រការទៀតលែងចូលគុកបានហើយណាញោមណាអញ្ចឹងបានថាអូរកឃើញទៅនៅណេះសោះអញ្ចឹងជាសម្បត្តិរបស់ឧបាសិកាយើងដែលត្រូវបានទទួលញោមញាតពុទ្ធបរិស័ទហើយបើនិយាយវែងឆ្ងាយទៅទៀតទៅវាមានគុណសម្បត្តិ6 7យ៉ាងក៏មាន10យ៉ាងក៏មានចំពោះញោមញាតអ្នកកាន់ពុទ្ធសាសនាជាឧបាសិកាអាត្មាលើកឡើងពីគុណសម្បត្តិ10យ៉ាងរបស់ញោមញាតគឺទី1គឺថាសង្ខេនអ្នកសັດថឹងសមានសុខតុកខោហោតិទូននីតិយើងជាឧបាសិកាត្រូវរួមសុខរួមទុក្ខជាមួយនឹងព្រះសង្ឃព្រះសង្ឃពឹងព្រះសង្ឃព្រះសង្ឃពឹងព្រះសង្ឃតបថ្ងៃសបោអ្នកខ្វាត់លោកកុំឲ្យសឹកអាត្មាឆ្លើយតបថាញោមអើយបើញោមឯង2ខែមិនដែលចូលវត្តម្ដងផងលោកបានអីឆាន់ហើយបើញោមឯងខ្វាត់មិនឲ្យសឹកហើយបើមិនដែលយកចង្ហាន់មកម្ដងផងលោកសឹកទៅអញ្ចឹងហើយទៅធ្វើសំណង់ទៅរត់ម៉ូតូដុបដើម្បីបានឆាន់ចេះតែខ្វាត់លោកចង់កុំឲ្យលោកសឹកបើខ្លួនអត់ដែលមកវត្តឯលោតមកម្ដងមកចំថ្ងៃសបោថ្ងៃចូលឆ្នាំថ្ងៃភ្ជុំបិណ្ឌថ្ងៃសបោថត់ប្រហោះប្រហើរថាលោកសបោណាប៉ុន្តែថត់សបោតែថ្ងៃនោះគាត់ពីថ្ងៃនោះទៅមានអីឆាន់អត់ទៅមើលផងម្លោះហើយក្នុងទូននីតិជាឧបាសិកាទី1គឺរួមសក់ទុកជាមួយព្រះសង្ឃញោមណាព្រះសង្ឃពឹងប្រសក់ពឹងព្រះសង្ឃបើមិនយញោមលះបងព្រះសង្ឃចោលលោកអត់អីឆាន់លោកសឹកទៅវិញអស់ហើយទី2ហៅថាកាយកវាជាកញ្ចក់រកតាំងហោតិឧបាសិកាមានកាយកម្មនិងវចីកម្មប្រកបដោយភាពល្អប្រសើរប្រពៃតាំងពីការនិយាយស្ដីតាំងពីការគោរពប្រតិបត្តិជាមួយព្រះសង្ឃដូចទូននីតិជាកូនសិស្សអញ្ចឹងក៏បឋានេនៈក្រោកឈរទទួលលោកបច្ចុកមនេនៈជូនដំណើរលោកអញ្ចឹងទៅចូលបម្រើលោកគក់ច្បាច់អីចឹងទៅសសោសាយៈស្ដាប់ពាក្យព្រានប្រដៅលោកដោយគោរពអញ្ចឹងទៅហើយនឹងការដាក់វេនគ្នាចូលបម្រើក្តីការគោរពបប្រតិបត្តិការសាពះវន្តិកម្មការថ្វាយការសាពះអភិវេទនកម្មការថ្វាយបង្គំប្រកបដោយអង្គ5អញ្ជលីកម្មការផ្គងអញ្ជលីឡើងអញ្ចឹងទៅទាំងកាយទាំងវាចាមានភាពគោរពស្និទ្ធស្នាលជាមួយនឹងព្រះសង្ឃប៉ុន្តែស្និទ្ធស្នាលតាមបែបគោរពអញ្ចឹងធ្វើឲ្យណាយើងមានភាពរឹងមាំមួយដោយសារប្រសក់និងប្រសងសាមគ្គីគ្នាដូចពាក្យថាសាមគ្គីជាកម្លាំងបែកបាក់សាមគ្គីស្លាប់តុកមាន4ក្រែមានជើង4កាច់1ចេញនៅ3អត់មាំទេយ
Yang na sasana ni thad nau ban doy sa bodhisat tang 4 puok thikkhu samane ubasa ubasika neak tang 4 nang chi kre mien chieng 4 che tok mien chieng 4 kach pambak ta ubasak muoy ko lok chho mon mom kach ubasika muoy ko lok chho mon mom doichneh chieng 4 tiem tie oy samaki khnie chho tang 4 na nyom na ban sasana ni thad nau ban ai ti 3 thammo athipatayao haute ubasa ubasika yok thoa chi thum មកយកទ្រឹស្ដីការយល់ជាធំយកអញជាធំយកយុះជាធំយកតំណែងជាធំអាងតាអញជាចាមិនស្ដាប់នណាអាងតាអញជាគណៈកម្មការមិនគោរពនណាអាងតាអញជាចៅអធិការជាគ្រូសូត្រក៏មិនគោរពនណាអាងតាអញជាមេភូមិមេឃុំក៏មិនគោរពនណាក៏អត់ការដែរបើក្នុងនាមជាឧបាសកឧបាសិកាយកធម៌ជាធំទាំងអស់គ្នា